ជាមួយនឹងការទីផ្សារក៏ថាក៏ប្រចាំសប្តាហ៍សាស្ត្រាចារ្យក៏មានជំនួយនឹងការផលិតកម្មនិងការផលិតទូទៅក៏មានទេជាមួយនឹងភាពណែនផលិត